ពោះនោះទេត្រូវតែកែប្រែអាជីវកម្មកសិកម្មមកជាកសិកម្មបែបសហគ្រិនដែលមានរណភាពឬពីលោកថាត្រូវតែសិក្សាឲ្យបានច្បាស់លាស់នឹងការនាំចេញបន្លែត្រីសាច់និងផ្លែឈើនៅលើទីផ្សារដែលជាកន្លែងទទួលទាននិងការផលិតឲ្យបានទិន្នផលខ្ពស់ដើម្បីផ្គត់ផ្គង់ទីផ្សារនិងបង្កើនជីវភាពរស់នៅរបស់បងប្អូន